បាទសូមអរញ្ញាគ្រប់នឹងជម្រាបសួរប្រិមិត្តដែលកំពុងទស្សនាវីដេអូនេះជាទីមេត្រីបាទពេលនេះខ្ញុំបាទកំពុងតែស្ថិតនៅចំណុចដែលបងប្អូនប្រជាពលរដ្ឋយើងជាច្រើនគ្រួសារបានជម្លៀសមកកាន់ទីនេះដើម្បីកិច្ចអំពីទឹកជំនន់ទឹកភ្លៀងដែលបានជន់លិចនៅក្នុងខេត្តបន្ទាយមានជ័យក្នុងរយៈពេលមួយខែកន្លងទៅនេះបាទឥឡូវនេះយើងឃើញស្ថានភាពទឹកនៅទីនេះគឺបានស្រកចុះអស់ហើយហើយបងប្អូនប្រជាពលរដ្ឋយើងក៏បានរៀបចំដើម្បីទៅរស់នៅតាមផ្ទះវិញបាទដោយសារតែឥឡូវនេះគឺតំបន់ទាំងអស់នេះបាទគឺទឹកស្រកខ្លាំងមែនទែនហើយប្រិមិត្តក៏ប៉ុន្តែយើងឃើញថាបងប្អូនប្រជាពលរដ្ឋយើងក៏គាត់កំពុងតែនៅបន្តរៀបចំបាទមានដូចជាសម្ភារបំពាក់ឬក៏គ្រឿងសម្ភារៈប្រើប្រាស់ផ្សេងផ្សេងនឹងបាទដើម្បីនឹងត្រឡប់ទៅផ្ទះវិញណាបាទតើតទៅនឹងអាកាសធាតុនៅក្នុងខេត្តទីមានជ័យប្រហែលថ្ងៃចុងក្រោយនេះប្រិមិត្តបាទគឺមិនមានភ្លៀងធ្លាក់ឬក៏ភាពអាប់អួរអ្វីបន្ថែមទៀតទេបាទហើយរដ្ឋបាលខេត្តក៏បានចុះនៅតាមមូលដ្ឋានដើម្បីស្រង់យកអ្វីដែលជាការបំផ្លិចបំផ្លាញមានដូចជាផ្លូវថ្នល់ទំនប់បឡាយអីហ្នឹងបាទដើម្បីមានចំណាត់ការជួយដល់ប្រជាពលរដ្ឋឲ្យបានទាន់ពេលវេលាបាទនៅពេលដែលទឹកបានស្រកទៅវិញជាពិសេសគឺវិស័យកសិកម្មក៏ដូចជាអភិវឌ្ឍជនបទបាទក៏ដូចជាវិស័យផ្សេងៗផងដែរដែលតកតោទៅនឹងការរស់នៅរបស់ពួកគាត់បាទនេះគឺជារូបភាពដែលខ្ញុំបានថតចេញផ្ទាល់ពីកន្លែងដែលគាត់កំពុងតែស្នាក់នៅបន្តអាសន្នទេបាទបាទយើងឃើញបងប្អូនប្រជាពលរដ្ឋយើងមួយចំនួនទៀតនោះក៏បានចេញទៅផុតហើយដែរប្រិមិត្តបាទគឺចេញទៅផុតហើយដែរហើយអ្នកខ្លះក៏កំពុងតែរៀបចំទៅជាបដាបដាហើយនៅទីនេះណាបាទនេះគឺជាចំណុចមួយដែលបងប្អូនប្រជាពលរដ្ឋយើងនៅខាងស្រុកអង្គរបរិយបាទគឺនៅក្នុងបាទភូមិព្រែកជីកបាទឃុំបាត់ត្រង់ស្រុកអង្គរបរិយខេត្តបន្ទាយមានជ័យកន្លងទៅនេះគាត់បានមកស្នាក់នៅទីនេះដោយសារតែជួបនៅបញ្ហាគ្រោះទឹកចំនួននឹងបាទគាត់ក៏បានយកទាំងគូយកទាំងអីមកផងដែរបាទបាទហើយកន្លែងនេះផងដែរបាទកាលពីជាងកន្លះខែមុនសម្តេចអគ្គមហាសេនាបតីតេជោក៏សម្តេចបានអញ្ជើញចុះមកជួបសួរសុខទុក្ខបងប្អូនប្រជាពលរដ្ឋយើងផ្ទាល់នៅទីនេះហើយបានចែកអំណោយមានដូចជាអង្ករមានដូចជាទឹកត្រីទឹកស៊ីអ៊ីវបាទមានទឹកសុទ្ធមានត្រីខមានសម្ភារៈប្រើប្រាស់កាទៀលមុងខ្នើយអីចឹងទៅណាបាទអរគុណណាស់ប្រិមិត្តបាទឥឡូវនេះគឺយើងខ្ញុំនឹងបន្តផ្ដិតយករូបភាពនៅកន្លែងផ្សេងទៀតដែលរងការជន់លិចកាលពីមុនហើយឥឡូវនេះតើស្ថានភាពទឹកនៅទីនោះនឹងទៅជាយ៉ាងណាបាទយើងខ្ញុំនឹងធ្វើការបង្ហាញនៅតាមបណ្ដាភូមិឃុំដតីទៀតបាទជាពិសេសគឺនៅដូចជាឃុំចំណោមបាទឃុំសឿបាទនៅក្នុងស្រុកអង្គរបរិយយើងនេះបាទយោចាយោចិត្តទុកដាក់ល្អណាស់ញ៉ាំតាភូមិឃុំអស់ត្រឹកហើយលោកអ៊ំរិទ្ធីទៀតអូនយើងឆ្លើយតកូននេះពីឲ្យជើងឆ្លើយចាបាទឃើញថាអាយ៉ាថោបានផ្ដល់ជាស្បៀងអាហារគ្រប់គ្រាន់ដោយជំនាញអ្វីខ្លះដល់បងប្អូនជាបរិបទក៏ដូចជាទីដែលបានជំនាញមកកាន់ចាដូចជាអង្ករត្រីខមុងកទេទឹកត្រីទឹកត្រីឲ្យមកចប់មីមីបាទដូចនៅទីនេះមានភ្លើងទឹកនិងចាមានទាំងអស់ទឹកភ្លើងអីមានទាំងអស់គុណអនាម័យអីទឹកស្អាតអីមានទាំងអស់បាទអ៊ីមករស់នៅទីនេះរយៈពេលប្រហែលថ្ងៃមកហើយដែររាប់តាំងពីពេលដែលទឹកចំនួនមកបាទតាំងពីថ្ងៃ13មកទល់ឥឡូវដឹងប៉ុន្មានដែរមើលយើងឯនេះថ្ងៃទី5ហ្មង5មួយកន្លះបាទអ៊ំស្រីនៅពេលដែលទឹកចាប់ផ្ដើមស្រកនេះតើអ៊ំស្រីសង្កេតឃើញមានការនៅតែជួយមើលថែទាំពីថ្នាក់ដឹកនាំខេត្តដែរទេបាទជួយរហូតជួយរហូតអូនិយាយគាត់ខ្លួនទៅទេខ្ញុំមិនថាអីខ្លាំងទេនេះសូមព្រឹងនឹងហើយខ្ញុំសួរចេះជួយបាទហើយនៅថ្ងៃខាងមុខទៀតតើអ៊ំស្រីមានទទួលបានព័ត៌មានទេថាតើគេនឹងផ្ដល់ការជួយជាស្បៀងឬក៏ជាពូជដំណាំឬក៏ជាអ្វីទៀតដែរទេក្រៅតែពីការផ្ដល់ជំរកស្នាក់នៅប្រសសំដូចជាស្បៀងអាហារនេះបាទពូជស្រូវហើយគ្រាប់ដំណាំគ្រប់មុខគេឲ្យតែមិនបានទទួលទេបាទមិនទាន់បានទេប៉ិនគេឲ្យបាទបាទតើអ៊ីបានទទួលបំណងថាអាញាធូននឹងឲ្យអ៊ីទៅកាន់ផ្ទះសំបីវិញនៅពេលណាដែរគេឲ្យចាប់ពីថ្ងៃទី7រហូតដល់ថ្ងៃទី10បាទឲ្យយើងចេញពីទីនេះចុះនៅពេលដែលការចេញទៅវិញហ្នឹងតើឃើញសកម្មភាពមានបលិសឬក៏មានតាហានអីជួយស្អីខ្លះដែរទេជួយជូនវ៉ាន់ជួយអីដែរទេបាទជួយកងតបគឺជួយដឹកតាមអូបតាមអីឡានក៏គេដឹកឲ្យយើងដែរឲ្យគេយើងចូលកើតជួយទាំងអស់
Tiếp tục nâng sở thàn là phiếp nơi đồng bọn lùm nơi thàn là bỏ ôm sầy với nơi bạch bọn ní ta tức rõ của mật nà hói hói ai xung khâm thàn nâng bàn thư cô bà can Paul ấy làng vinh đại tế nơi bạch hạ mục nụ tức rõ ách đâm thờ năm tinh tuổi nâng ai tiền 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 ấy cho sầy nhưng mà bàn thư sầy đi ta bốc em thư cho tầm hôm nay ca khôi khát cả long tới đại đại ông sài ban khôi khát nâng miền tràn đại tây miền bắc man đấy bà nhóm miền ấy tệ đầm tình tươi tiên tê này nhưng mà miền bắc đầm thông đông ấy tê bà tây vô khơi thì muốn đăng cái chuyện là cái món nhà thôi chẳng là đây thì biết cái gì ăn gì làm gì là đi nhâm miên tao con ngay nè nhà thờ bán chuối sập chuối cục tăng bị cồng đó cha tăng bị hạ tôi thôi đặt hạ thông chuối tăng ớt cha bà cho rắm pê cái long tơ này cứ sầm đại để cho bán cho motini to bà ta ôm sấy bà đại chia và chia po rót cầm cá được non bò sầm đại nưng ôm sấy vô khơi bẹp nát đây hơi miên cá group sầm lạnh sầm đại bẹp nát đây bà sầm lạnh rồi vay phiền tầm bán đây bà hay thay bán chụp quạt to đấy bà thay nóng nhâm bà bán đây ແລະໂຈກັດໂຈຕະລະກົນາກັດໂຈຕະລະນີ້ກັດໂຈຕະແມ່ນສັນໄດ້ໄດ້ໂຈນະກົນາກັດໂຈຕະລະຄືຖ້າອ້ອຍບາຂອງອົມສົກສານເອີ້ຮູ້ຫຍຸເວງໂດຍຖ້າຕ້ອງອັກຄະນີ້ນະກົນນະແມ່ນບາຈະຈົ່ງຄ້ອຍມີປຽກປຶກອໄວໄດ້ຈະການກະຣຸບຈູນໂປໂດຍສັນໄດ້ໄດ້ໂຈໄດ້ອົມໄຊບາ បាទប្រិមត្តអំបញ្ញមិញនេះគឺជាការជួបសម្ភារផ្ទាល់រវាងខ្ញុំបាទជាមួយនឹងបងប្អូនប្រជាពលរដ្ឋបាទដែលអមស្រីនៅទីនេះផ្ទាល់បានជួបនៅគ្រោះទឹកចំនួនបាទពេលនេះខ្ញុំគាត់តែចង់បង្ហាញប្រាប់ថាស្ថានភាពនៅទីនេះគឺល្អប្រសើរហើយបាទរយៈពេលនេះគឺទឹកចាប់ផ្ដើមស្រកហើយបងប្អូនប្រជាពលរដ្ឋយើងក៏បានត្រឡប់ទៅកាន់លំនៅឋានប្រកបរបរធ្វើស្រែចម្ការធ្វើកសិកម្មអីវិញផងដែរបាទឥឡូវគឺស្ថានភាពអាចថាប្រក
mần miên tức chấm nôn ấy mô mần thaym tiết tế bà hỏi akas tiết cư dương chạp đàm khá đại hỏi bà bê bà chạp bọn đi bà cư chạp đàm khá đại khăn hỏi bà anh chẳng tế cư thả tức nâng bà tô sọ tư hỏi ở vầy đại chì ca cua tài kết cu chì bà tô tiết nô cứ bà ca chui bà chìa bà rốt tẹ tôn thần nâng ca bà co bà can phò làng vinh hỏi chấm nội ní cò ý đó thả bà nâng bà đó bù sâu bà mần mà cua xa mà rôi gà lô bà ruông tiang tà nam chấm nôn bà mùi múc bà đó bà chìa bà rốt dương đại rôn cua bằng đại bà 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 mơ lên tí tí chìa bà nó hộ bà nâng bà nạc là đang tặng bà chìa kì cả bà nó sống bà chơi nà nây tía tê dần tinh tích con ơ mô tà là hộ bà mẹ rắm bài na đại bông sợi pe đại sầm đại ban chụp toàn một tin đi. ប្រមាណហិតាប្រមាណហិតាយើងមិនមានស្រែគេទេកូនអើយមានតែថាលបលបក្នុងផ្ទះបែងឲ្យគាត់ខាតមានស្រែមិនអីបាទបាទបាទ
បាទតាមព័ត៌មានដែលខ្ញុំទទួលបានហ្នឹងគឺថាសម្តេចគ្រូងនឹងចុះមកជួបប្រជាពលរដ្ឋនៅក្នុងខេត្តបាទទីមានជ័យដើម្បីផ្ដល់ពូជដំណាំនៅក្នុងចុងសប្តាហ៍នេះក៏ប៉ុន្តែដោយសារតែ មានបណ្ដងឯងខ្ញុំមិនដឹងថាអោយពោយ៉ាងណាទេបើមិនដឹងអីសោះទេតែប៉ុណ្ណេះឯងកូនអើយខ្ញុំជាប់នៅជាប់ក្តីទៀតបាទចាអរគុណមេឃុំមីឃុំមីភូមិខ្ញុំស្វាគមន៍អន្តើចាព្រមទាំងប៉លីឃុំប៉លីស្រុកពួកកងទ័ពអីចុយបាទតាន់ពេអរគុណច្រើនណាស់កូនអរគុណអរគុណបាទប្រិមិត្តនេះកញ្ញាបាននេះហើយគឺជាការថ្លែងចំណាប់អារម្មណ៍ពិតរបស់បងប្អូនប្រជាពលរដ្ឋយើងពុកម៉ែបងប្អូនយើងដែលគាត់បានចល័តមកនៅទីនេះបាទអ្វីដែលគាត
nơi chỉ mui nâng bị chia bớt cướp pe về lia tại mặt đòn bà chân sông bay ta cô sông bay ta sạt thiệt ấy xem xây nhá bà miền cô miền sạt mòn miền ấy xem xây nâng có bàn lực dột một đạn lực cô có đài bóng ổn bà chất mặt khai hỏi bà dạ pe này ca chuẩn lịch nhí bà này cứ bà côn trở lặt bà miền ca riệp chòm bà côn chia bà côn trở lặt và hay tin ý cứ ai thà sờ bồ trầy đá và đời xa tại tất trà ân chân bọn ôn chương có miền đất sản anh mô bà có ách bọn sản anh bàn trầy đồng bây thật tù tiên bà này và chân có ai chui bật thu bật thôi ca chùm nái bàn màn tách đài bà bà hơi có miền bà chưa bọt dương khá là có bà chưa cái lại lụa nơi ở tí nâng thèm đón bà miền cái lại lụa bà hơi dương khơi cầm lăng xe mặt cách đi bà cầm lăng xe mặt cách nơi tay bần to bà cầm lăng xe mặt cách nơi tay bần to chui đất trên chun xong bà rẹ bà đất trên chun xong bà rẹ bàn xem xe bà chun đó bụ cót trên đất bà nó hốt đọc bên đi hơi bà cứ tức rõ bà cầm lăng xe mặt cách cầu bàn chui đất trên chun miền kre miền cái tê bà đầm bay dọc từ căn cái hạ than được bảo vệ chia bớt dương vinh bà này cứ chia scam hiệp này con cầm lăng bà con cầm lăng con youtube pro camera phụ mình bà con top mai trường lấy hà sập mũi bà con pro tôi mai trường lấy hà mũi bà đại ban đất trình chun bên to đất trình chun bà xong bẹ do từ căn làm nơi than được bảo vệ chia bớt dương vinh bằng bộ tây mật bạn bà xong chấm điệp than này cứ chia cảm một hiệp đại con của tôi mà chưa đi hàm mũi nữa bà con dự thuộc khám đạo phụ mấn có bàn bần to cảm hiệp bà đã bây đất trình chun bà miền kre miền chan chan năng cái tê phùi mông đó bông ôn bà chưa bà rốt dương đại quật tờ lọc tờ can kê than vinh đời xa tới tức bàn sọ hơi nở bên đi bà tức bàn sọ ở tràn hơi hơi bông ôn bà chưa bà rốt dương có quật bàn tờ lọc tờ vinh ở tràn đại bà bần to bị bàn sạ nơi tí ni ở mùi rì bà bà chẳng cứ chia mô tận áp hiệp mũi nát đài dương miền con tọp chiết đỏ khla hàn bà đài chui bầm ra bị chia bớt cướp pe lia bà mình tha chụp mình tha thằng ngay tí bà sông bay tài pe để tật sọ hỏi nâng bà có quạt mình bỏ con chào chia chôn này cứ quạt nơi tại bầm pin cái tạp cái cây tuần thì bà chia nẹp bầm ra bị chia bớt đời small so bà crown các anh vợ đang shop chun nơi bọt bên chia bọt thay được nom khẳng lứ bà đài tài tài càng lực ao phụ quạt bầm ra chiết nâng bầm ra chiết chun bà xôm chấm riệp tha tin đi cứ chia chấm nốt mũi đài bên chia bọt chưa chia trang chua sa bán luôn bỏ đi lúc nơi và đỏ son đòi xa tay kru tự chấm luôn của lòng tên đi bà à
ឥឡូវគឺថាគ្រោះទឹកជំនន់ហ្នឹងគឺបានផុតរលត់ទៅហើយក៏ប៉ុន្តែយើងនៅមានការងារជាច្រើនទៀតដែលត្រូវបំរើប្រជាពលរដ្ឋបាទដែលត្រូវជួយប្រជាពលរដ្ឋនៅពេលបន្តទៅទៀតនេះបាទបាទបងប្អូនប្រជាជនយើងខ្លះគាត់កំពុងដឹកពូជស្រូវប្រិមិត្តបាទនោះដឹកពូជស្រូវដើម្បីយកទៅធ្វើការសាបព្រោះបាទបង្កប្រកានផលឡើងវិញបន្ទាប់ពីទឹកស្រកណាបាទបន្ទាប់ពីទឹកស្រកគាត់បានដឹកពូជស្រូវបាទយកទៅបង្កប្រកានផលឡើងវិញផងដែរបាទទឹកនេះបាទគឺបន្តស្រកជារៀងរាល់ថ្ងៃហើយមានកន្លែងខ្លះបាទគឺប្រជាជនយើងគាត់ចាប់ផ្ដើមធ្វើស្រែឡើងវិញហើយបាទនៅទីនេះគឺទំហំនៃការខូចខាតនឹងគឺធំធេងមែនទែនបាទគឺគ្របដណ្ដប់មកនៅក្នុងក្រុងសរីសុភ័ណ្ឌនៅក្នុងស្រុកអង្គរបរិយបាទគឺភាគច្រើននឹងគឺរងការជន់លិចស្ទើរតែទាំងស្រុងហើយបាទពេលថ្ងៃណាពូបាទគាត់ព្រឹកមកនៅនេះបាទបាទព្រមទស្សនិកជននេះជាចំណុចមួយដែលវាយប្រហារខ្លាំងដែរបាទកាលពីទឹកជំនន់កន្លងទៅណាបាទកន្លែងនឹងវាយប្រហារខ្លាំងមែនទែនបាទវាយប្រហារទឹកជន់ខ្លាំងមែនទែនរហូតហៀផ្លូវនេះបាទហៀផ្លូវនេះហៀផ្លូវជាលេខ5នេះបាទឥឡូវនៅពេលដែលហៀផ្លូវជាលេខ5មែនទែនក៏ទឹកបានបុកដាច់កន្លែងនឹងបាត់ទៅបាទបុកដាច់កន្លែងនឹងបាត់ទៅបាទហើយទឹកក៏ហូរចូលតាមស្ពាននេះមកបាទចូលតាមស្ពាននេះមកបាទចំណុចនេះក៏ជាចំណុចមួយដែលក្តៅគគុកផងដែរឥឡូវនេះគឺបានដាច់ផ្លូវនឹងបាត់ហើយប្រិមិត្តបាទឥឡូវគឺទឹកហូរដាច់ផ្លូវនឹងបាត់ហើយបាទដាច់ផ្លូវនឹងបាត់ហើយខ្លាយទៅជាកន្លែងដាក់ស្បៃបាទខ្លាយទៅជាកន្លែងដាក់ស្បៃបាត់ហើយបាទដោយសារតែទឹកហូរផ្ដាច់បាទឥឡូវនេះមាត់ត្រីច្រើនណាស់នេះណាបាទបាទប្រិមិត្តខ្ញុំនឹងនាំប្រិមិត្តទៅទស្សនាស្ថានភាពទឹកស្ទឹងសរីសុភ័ណ្ឌណាបាទដែលនេះគឺនៅក្នុងចំណុចផ្លូវរថភ្លើងបាទនៅភូមិព្រៃស័យបាទសង្កាត់ព្រះពលាក្រុងស្រីសុភ័ណ្ឌខេត្តបន្ទាយមានជ័យបាទបាទឥឡូវគឺយើងឃើញស្ថានភាពទឹកនៅថ្ងៃទី10នៅថ្ងៃទី5បាទខែវិច្ឆិកាឆ្នាំ2020នេះគឺបានស្រកចុះជាបណ្ដាបណ្ដាហើយបាទបានស្រកចុះជាបណ្ដាបណ្ដាហើយហើយមានប្រជាពលរដ្ឋយើងគាត់មកស្ទូចត្រីបាទបាទនេះបាទស្ថានភាពទឹកបាទគឺស្រកចុះអស់ហើយបាទបាទខ្ញុំនឹងនាំព្រមប្រិមិត្តទៅបាទទស្សនាចិត្តបាទគឺនេះហើយគឺស្រកចុះអស់ហើយបាទបាទស្ថានភាពទឹកនៅស្ទឹងហ្នឹងគឺស្រកចុះអស់ហើយកំពុងតែស្ថិតនៅលើស្ពានដែកបាទខ្ញុំកំពុងតែស្ថិតនៅលើស្ពានដែកនៅស្ពានដែកជាស្ពានឆ្លងកាត់ស្ទឹងស្រីសុភ័ណ្ឌណាបាទនេះទឹកស្រកអស់ឃើញមានអ្នកស្ទូចត្រីបាទស្ទូចត្រីឆ្លាំងបាទទឹកហូរយឺតទេបាទទឹកហូរយឺតអញ្ចឹងមានន័យថាទឹកស្រកអស់ហើយប្រិមិត្តបាទកំពុងតែស្រកជាបណ្ដាបណ្ដាទៅហើយពីដើមមកចំណុចនេះគឺជាកន្លែងមួយដែលប្រឈមហានិភ័យខ្លាំងដែរណាបាទពីព្រោះទឹកបុកមកផ្លូវនឹងខ្លាំងលិចផ្ទះប្រជាពលរដ្ឋយើងនៅខាងឃុំព្រៃស័យក៏ដូចជាឃុំភូមិព្រះពលាបាទនៅភូមិព្រៃស័យក្នុង
สกัดเปียพลีกรงสไลพอนบานุคือบาดบอลออกนุคือเล็กโรงการเล็กจังออกถึงวอดตั้งไงหนึ่งบาสเปียนออกมวยเตี้ยบาคือสเปียนเปียพลีได้ฉลองโจวอดหนึ่งบาแล้วคือตึกสระให้บาในทั้งไงตีปรามคายไปเจกาปีปอนเพยนี้บามันมีเจกาปรุยบรอมไอทีตีត្រីបាទត្រីប្រាបាទប៉ុន្តែឃើញមានប្រជាជនយើងដែលគាត់ច្រឡាត់មកនៅផ្លូវបេតុងក្នុងភូមិព្រៃស្រីនេះបាទគឺនៅមួយចំនួនគាត់មិនទាន់បានត្រឡប់ទៅគេហដ្ឋានវិញទេបាទនៅតែបន្តស្នាក់នៅលើផ្លូវបេតុងភូមិព្រៃស្រីនឹងឡើយទេបាទនេះបាទនេះគឺជាកន្លែងដែលគាត់ស្នាក់នៅបាទគាត់ស្នាក់នៅប្រសននៅភូមិព្រៃស្រីបាទបាទមានត្រីងៀតអាំងអីហ្នឹងមានត្រីហាលអីហ្នឹងទៅបាទមកដែរបងទៅស្នាក់នៅផ្ទះវិញថ្ងៃណាដែរបាទអូនៅណាវិញនៅភូមិណាវិញអូបាទអូបាទតែគាត់បន្តស្នាក់នៅទីនេះម្ល៉េះទេបាទឥឡូវតាមភូមិនេះបាទគេចាក់បេតុងស្អាតណាស់ប្រិមិត្តបាទផ្លូវនេះប្រហែលឆ្នាំចុងក្រោយនេះបាទពីមុនតាមនេះគឺភ្លៀងមកពិបាកធ្វើដំណើរស្អិតបាទតាមមាត់ស្ទឹងនឹងប៉ុន្តែឥឡូវគឺថាចាក់ផ្លូវបេតុងស្អាតហើយបាទប៉ុន្តែឆ្នាំនេះគាត់ជួនអីគឺថាជន់លិចតែម្ដងបាទជន់លិចបាទជន់លិចផ្លូវបេតុងនឹងទៀតណាបាទ